1 round 1 ការប្រកួត5ទឹកទម្លាប់របស់ផានិតមិនសូវស្ទាបស្ទង់ច្រើនទេតែខ្វាន់អេកនេះក៏ថាមិនស្ទាបស្ទង់ច្រើនដែរវាយលើវាយលើគប់កែងខ្លីមួយស្ដាប់ពីផានិតអាយ៉ាផានិតជួបរបស់មែនតើហើយបាទជាជាវាយអត់ដកដៃទៅទាត់កាត់ជើងអូនវាយកាត់ខ្លីល្អមែនតើបាទចូលគៀកវាយកាត់ខ្លីវាយកាត់ខ្លីល្អខ្លាំងណាស់បាទទាត់កាត់ជើងក្រោមមួយលូកចូលឆ្វេងឆ្វេងតែ ពីអេលខ្វាន់មួយដៃស្ដាំរបស់ទុនវណ្ណិតទាត់ឆ្វេងមួយទៀតធាក់ស្ដាំរបស់អេលខ្វាន់ធាក់ឆ្វេងសងពីទុនវណ្ណិតអូយ Neutral corner 1 បាទធាក់មួយជើងឆ្វេងរបស់ផនិតត្រង់នេះបាទធ្វើឲ្យអែលក្វាន់បាទគឺស្លប់ធំតែម្ដងអូបាទអីយ៉ាងើបមកវិញដូចរៀងចង់វិញតិចអែលក្វាន់បាទមួយជើងបាញ់បាញ់នេះគឺថាចូលពេញល្អមែនទែនបាទទឹកទី2នេះផនិតដេញតាមវាយអែលក្វាន់គេព្យាយាមថយបិទថយធាក់កាត់ប៉ុន្តែចុងក្រោយត្រូវមួយជើងរបស់ផនិតបាទនេះយើងមកទស្សនារូបភាពបន្តិចសិនបាទរូបភាពត្រង់នេះ ណែហកធាក់មួយជើងឆ្វេងត្រង់ចំណុចនេះហើយបាទធ្វើឲ្យបាទអែលក្វាន់បាទសន្លប់មកបន្តិចដែរបាញ់មិញបាទធាក់ត្រង់នេះបានមុនពីអែលក្វាន់បន្ទាប់ពីធាក់ហើយធាក់ឲ្យផលិតធាក់សងឆ្វេងទៅវិញអូបាទចូលពេញបាទកញ្ចឹងកតែម្ដងបាទធ្វើឲ្យអែលក្វាន់មិនអាចបន្តការប្រកួតយូរទស្សនាម្ដងទៀតនេះបាទបាតជើងរបស់ផលិតហកធាក់ចូលពេញបាទកញ្ចឹងកតែម្ដងបាទត្រង់នេះហើយធ្វើឲ្យអែលក្វាន់បាទសន្លប់បាត់មាត់បាត់កបាទចូល2នាទីបាទហើយបានងើបមកវិញបាទនេះរូបភាព ក៏បង្គោលក្រហមទុនផានិតកម្ពុជាទទួលបានជ័យជំនះដោយព្រួលកីឡាករបង្គោលខៀវមកពីប្រទេសម៉ារ៉ុកូសន្លប់នៅក្នុងទឹកទី2 V Active ភេសជ្ជៈកីឡាដំបូងគេរបស់ប្រទេសកម្ពុជា បំពេញនិងរក្សាជាតិទឹកនិងសារធាតុរ៉ែបានល្អនិងឆាប់រហ័សភេសជ្ជៈពៅកម្លាំងគ្រុតទទួលយកធម៌ពលជាមួយគ្រុត